រឿងជួយសញ្ញោឡាននិងគោះដំបូលកង់3ផ្ទុះចំនួនបែកផ្សែងផ្អើលផ្សារន្ទះបាញ់មានករណីផ្ទុះហឹង្សារវាងបរោះជាអ្នករត់កង់3ឥណ្ឌាម្នាក់និងបរោះម្នាក់ទៀតជាអ្នកភូមិជួយសញ្ញោរថយន្តដោយដើមហេតុផ្ដើមចេញពីរឿងផ្លូវនៅក្នុងផ្សារស្ទះក៏ជួយសញ្ញោរថយន្តនិងគោះដំបូលកង់3ឥណ្ឌាដោយប្រាប់ថាចាំបន្តិចឲ្យរថយន្តទៅសិនក៏កើតជាហឹង្សាវាយគ្នាផ្អើលតែម្ដងហេតុការខាងលើបង្កការភ្ញាក់ផ្អើលកើតឡើងកាលពីវេលាម៉ោង 9:30 នាទីយប់ថ្ងៃទី28ខែមេសាឆ្នាំ2024នៅភូមិ16ហៅផ្សាររន្ទះបាញ់សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋដែលឃើញហេតុការប្រាប់ឲ្យដឹងថានៅមុនពេលកើតហេតុមានបុរសម្នាក់ជាអ្នកភូមិបានជួយសញ្ញោឡានដោយសារផ្លូវនៅក្នុងផ្សារស្ទះពេលនោះក៏មានបរោះម្នាក់ទៀតជាអ្នករត់កង់3ឥណ្ឌាបើកមកធ្វើឲ្យបរោះជាអ្នកសញ្ញោឡានបានទៅគោះដំបូលកង់3ដោយប្រាប់ថាឲ្យថយសិនស្រាប់តែពេលនោះបរោះជាអ្នករត់កង់3ស្រែកឲ្យហើយបរោះជាអ្នកសញ្ញោឡានក៏ស្ទុះទៅចាប់ក្របួចកអាវតែមិនទាន់បានវាយផងក៏ត្រូវអ្នករត់កង់3ឥណ្ឌាវាយទៅលើគាត់ជាច្រើនដៃបណ្ដាលឲ្យដួលទៅលើដីពេលដែលងើបវិញគាត់ខឹងនឹងបរោះជាអ្នករត់កង់3ដែលវាយមកលើគាត់ទើបគាត់ទៅទាញដំបូលកង់3ហែកតែម្ដងដោយសារគាត់ស្រវឹងស្រាមិនអាចតដៃឈ្នះបរោះរត់កង់3នោះទេប្រជាពលរដ្ឋនាំគ្នាហួចចិត្តចំពោះអ្នករត់កង់3ឥណ្ឌាដែលបានវាយទៅលើបរោះម្នាក់ដែលជាប្រជាពលរដ្ឋរស់នៅកន្លែងកើតហេតុដោយសារគ្រាន់តែរឿងជួយសញ្ញោឡានហើយទៅគោះដំបូលកង់3ដោយប្រាប់ថាចាំបន្តិចឲ្យរថយន្តទៅសិនក៏កើតជាហឹង្សាវាយគ្នាបែបនេះបន្ទាប់ពីកើតហេតុក៏មានកម្លាំងកងរាជអាវុធហត្ថខណ្ឌចំការមនចុះមកទីតាំងកើតហេតុដោយទុកឲ្យភាគីទាំងសងខាងដោះស្រាយគ្នាតែដោយសារបរោះជាអ្នករត់កង់3វាយគេហើយថែមទាំងទៀមទាសំណងទៀតទើបធ្វើឲ្យខាងភាគីរងគ្រោះមិនព្រមដោយសារភាគីអ្នករត់កង់3វាយគេបែកមុខហើយចង់ទាសំណងទៀតក្រោយពេលកើតហេតុកម្លាំងកងរាជអាវុធហត្ថខណ្ឌចំការមនបាននាំភាគីទាំងពីរយកទៅធ្វើការសួរនាំនិងអនុវត្តតាមនីតិវិធីច្បាប់ដោយសារវាយគ្នាបែកមុខមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education